បងប្អូនខ្ញុំមកបលិនយន្តហោះឥឡូវហ្នឹងមកជូនអេម៉ាត្រឡប់ទៅបារាំងវិញគាត់ចូល check in ថ្ងៃម៉ោង9យន្តហោះហោះទៅហើយនេះជាមួយកូនអឺបន្ទាប់ពីជូនអេម៉ាហើយមានភារកិច្ចបន្ទាប់គឺមើលការប្រកួតបន្តទៀតនៅសង្វៀនក្រុតដែលបងប្អូនបានដឹងថ្ងៃនេះគឺអឺមានប្រកួតរវាងចាស្ដេចតកែធនវណ្ណាជាមួយនឹងកបីព្រៃពេជ្រសម្បត្តិយើងហត់បន្តិចមណែមណែចាំមើមណែចានេះបងប្អូនអញ្ចឹងអ្នកនៅខេត្តបាត់ដំបងនៅស្រុកបវលគាត់រងចាំទស្សនាការប្រកួតនៅសង្វៀនក្រុតដែលថ្ងៃនេះគឺមានការប្រកួតដាច់ព្រាត់រវាងអ៊ុយខិរិតជាមួយនឹងធនផានិតហើយមានការប្រកួតដាក់ខ្សែក្បាត់ម្នាក់មួយខ្សែរវាងពេជ្រសម្បត្តិជាមួយនឹងធនវណ្ណាចាំមើតើអ្នកណាគឺជាម្ចាស់ខ្សែក្បាត់អ្នកណាបានខ្សែក្បាត់អ្នកណាລະបົບខ្សែក្បាត់យើងចាំមើទាំងអស់គ្នាហើយកម្មវិធីសង្វៀនក្រុតគុនខ្មែរគឺចាប់ផ្ដើមពីម៉ោង7ឬក៏7កន្លះនេះតទៅហើយបងប្អូនអញ្ចឹងបងប្អូនអ្នកខេត្តបវរអីអ្នកខេត្តបវរអ្នកស្រុកបវរខេត្តបាត់ដំបងរងចាំទស្សនាផ្ទាល់ហើយពួកខ្ញុំនេះគឺរងចាំទស្សនាតាមការ live អរគុណច្រើនជំរាបលា